ាក់ចំណីត្រីវត្តគេបោះអាយអោអោចាំតិចចាំតិចមិនដល់ស្រួលបូលអូមឯងធ្ងន់ពេកទេត្រង់ទៅក្រោះអូមលេចអូមឯងទៅយកនឹងឯណាប្អូនត្រីអស់បាត់អូមមីនេះនេះអូយាយាយាអូមដាក់ត្រីត្រីហ្នឹងត្រីត្រីលេងទេមើលមុខទៅឯងមុខទៅឯងធ្វើនេះទៅឯងតែមើលធ្វើរបៀបទៅឯងតែមើលចូលទៅនេះណានេះបានដាក់ដាក់នេះមកខិតដាក់មកមកមកបាត់ទៅដាក់មកតាមមុនណាទេសើចអត់ទួហងថាទួហងណាគាត់តែអត់ទេថតទួហងគេទួណាស់ណាស់មានតែខ្សែទៀតនេះតាពីក្បាលនេះគាត់ត្រាញ់អុយអុយអុយនេះគាត់ជិះត្រាស់ត្រៃ